ខ្ញុំកណាមានចងល់ដើម្បីនឹងសាកសួរដល់លោកម្ចាស់គ្រូណាកណាដូចជាគុណម្ចាស់លោកតាដូចជាលោកតាចាស់ចាស់ដែលលោកអពាតទៅអញ្ចឹងទៅក៏ដូចជាលោកយាយចិញ្ចាក៏បានទៅច្បាច់ជើងច្បាច់ដៃឲ្យលោកតាហើយលោកតាលោកថាមិនអីទេបាបមិនអីទេធ្វើអញ្ចឹងអាចខុសឆ្គងដល់ព្រះវិន័យដែរទេទៀតគណៈសូមក្រាបថ្វាយគុំលាចុងក្រោយសំណួរចុងក្រោយអឺញោមសួរថាលោកតាអាពាតប្រហែលជាលោកសង្ឃហើយតាមមើលមានយាយមានអីច្បាច់ជើងអីឲ្យអញ្ចឹងទៅលោកថាមិនអីទេតាមពិតវាមិនអីមែននឹងឯងរឿងសិក្ខាបទនឹងព្រះអង្គហាមតែលោកទៅប៉ះគេតើរឿងគេមកប៉ះលោកព្រះអង្គមានហាមឯណាអត់ផងហ្នឹងមិនតែយាយទេសូម្បីកមុំក៏ដោយចុះមកអោបអាត្មាបើអាត្មានៅស្ងៀមអាត្មាមានទោសអីទេអោបឲ្យក្រឹបអោបឲ្យចំអោបឲ្យណែនតឹងដៃក៏ដោយចុះបើអាត្មានៅស្ងៀមបានអាត្មាអត់មានទោសអីទេមិនបាច់ទៅច្បាច់ជើងឲ្យក៏មកអោបមកថើបមកគេមិនក៏ដោយចុះបើអាត្មាអាចនៅស្ងៀមបានមិនកម្រើកអត់មានទោសអីទេប៉ុន្តែថាបើគេអោបឲ្យដាក់អន្ទ្រូងគេមកពលយើងចឹងហើយយើងចង់កម្រើកថាមើលទ្រូងគេនៅវាទន់មិនយើងងាកបន្តិចដើម្បីដឹងសម្ផស្សគេអាងាកបន្តិចដើម្បីប៉ះហ្នឹងអាហ្នឹងអត់ត្រូវទោសតែបើថានោះស្ងៀមរហូតដល់ទៅចិត្តត្រេកអរទៅទៀតគិតតាមវិន័យនៅតែអត់មានទោសចឹងត្រេកអរនោះអញសប្បាយចិត្តដល់បានគេមកអោបអញគិតតាមវិន័យនៅតែមិនត្រូវទោសចឹងឲ្យតែនៅស្ងៀមកុំកម្រើកប៉ុន្តែបើគិតតាមអភិធម្មវាបាបហើយកាមរាគៈកើតឡើងហើយបាបនោះវាមាន2 3ជាន់អញ្ចឹងណាកិលេសវាមាន3ថ្នាក់អឺមានវិតកមកិលេសអាហ្នឹងបាបធំធំការកន្លងសិក្ខាបទបរិយុទ្ធានកិលេសផ្លូវចិត្តដោយដែលអាត្មានិយាយមិញអញ្ចឹងឧទាហរណ៍ថាឥឡូវនាងហ្នឹងមកអោបគិតតាមវិន័យអត់ត្រូវទោសទេវិតកមកិលេសអាកិលេសប្រព្រឹត្តកន្លងសិក្ខាបទហ្នឹងអត់ត្រូវទោសទេក៏ប៉ុន្តែផ្លូវចិត្តមានបរិយុទ្ធានកិលេសគឺកិលេសដែលកើតតាមផ្លូវចិត្តវាមិនចេញមកតាមទ្វាកាយទ្វាតាមទ្វាវាចានៃមួយទៀតហៅថាអនុស័យកិលេសទោះបីជាកំពុងធ្វើបុណ្យហ្នឹងក៏កិលេសហ្នឹងវាមិនតាន់ងាប់ដែរដល់ពេលវេលាវាកើតឡើងទៀតចុះដើម្បីល្អវាយ៉ាងម៉េចដើម្បីល្អតាមពិតទៅវាមិនគួរឲ្យស្រីស្រីមកពាក់ព័ន្ធទេព្រោះស្រីហើយប្រុសហ្នឹងវាដូចខ្សែភ្លើងឆក់អញ្ចឹងវាងាយនឹងឲ្យកើតគំនិតអាក្រក់វាអាចជៀសយាយបានក៏ជៀសទៅណាលោកតាប៉ុន្តែឲ្យលោកតាត្រូវអាបត្តិអត់មានត្រូវទេលោកអត់ត្រូវមែននោះឯងលោកមិនមែនជាមានទោសអីទេព្រោះលោកអាពាតលោកនៅស្ងៀមមានចង់ទៅឆឹកយាយយាយណាអត់ទេលោកតាតាមជួយយាយយាយច្បាច់កោសខ្យល់ឲ្យអីបានទាំងអស់ហ្នឹងគិតមែនតើទៅបានទាំងអស់ហ្នឹងឯងលោកសឹងស្ងៀមទៅក៏ប៉ុន្តែថាដើម្បីការពារណាដើម្បីការពារមិនគួរទេមិនគួរពីព្រោះវាងាយនឹងការអកុសលចិត្តអាធាតុពីរហ្នឹងវាមិនស្រួលសោះឡើយដូចអាត្មារាល់ថ្ងៃក៏វាមិនខ្លាំងអីដែរអញ្ចឹងបានមិនសូវហ៊ានស្និទ្ធស្នាលជាមួយនាងនាងណានឹងឯងតែស្នេហ៍វាមិនឈ្នះស្និទ្ធអញ្ចឹងសរុបសេចក្តីមកវិញមិនត្រូវគឺពិតជាមិនត្រូវទោសមែនហើយតាមវិន័យក៏ប៉ុន្តែផ្លូវចិត្តវាអាចងាយនឹងគិតផ្ដេសផ្ដាស់ណាងាយនឹងគិតផ្ដេសផ្ដាស់យើងក៏លេចទៅមើលព្រះមហាកស្សបៈនៅពេលដែលនាងលេជទេវធីតាមកលោកទុបិនបាតពេលថ្ងៃពោះចឹកនាងស្លាប់ទៅទៅកើតទេវតាយប់យប់លៀងនាងមកបោះសម្រាមបោះនៅក្រៅក៏លោកខត់មិនឲ្យធ្វើដែរលោកមិនចង់ឲ្យមានស្រីស្រីមកពាក់ព័ន្ធមកបម្រើអីអីចឹងប៉ុន្តែឲ្យមានទោសអីវាអត់មានទេក៏ប៉ុន្តែកុំឲ្យមានឈ្មោះថាសមណៈនឹងមានស្រីស្រីមកបម្រើអីអីចឹងតាំងពីលោកចេញទៅបួសម៉េះមិនតាន់បួសមែនទែនផងមិនតាន់ទៅដល់ពេលទៅបានជួបព្រះអង្គបួសផងគ្រាន់តែដើរចេញពីផ្ទះទៅហ្នឹងនិយាយគ្នាជាស្រេចថាយើងកុំដើរជាមួយគ្នាអីខ្លាចក្រែងគេយល់ច្រឡំអីចឹងទៅគេបាបមិនបាបយើងទេអ្នកមើលមកច្រឡំហ្នឹងម៉ៃខុសហ្នឹងវាបាបអ្នកថាហ្នឹងអញ្ចឹងយើងកុំដើរជាមួយគ្នាអីឃើញទេបាយគ្នាតាំងពីចេញពីផ្ទះទៅម្លេះនឹងអញ្ចឹងសរុបមកវិញអត់មានគ្រប់គ្រងរឿងអញ្ចឹងទេ ក៏ប៉ុន្តែតាតាកុំមើលនឹងភ្នែកពេកប្រហែលជាអត់មានតាណារវល់សោះបានវាដាច់យ៉ៃមែនទែននៅសល់តែយាយហ្នឹងឯងឬក៏ថាលោកសាមណេរភិក្ខុក្នុងវត្តហ្នឹងមិនមើលលោកតាសោះទេអីបានវាដល់ថ្នាក់ហ្នឹងទៅហើយណាវាអាចអញ្ចឹងណាអញ្ចឹងបានវាលំបាកអ្នកបួសរហូតនឹងដែរសង្ឃឹមអីបើលោកគ្នាឯងមិនមើលហើយបើគិតតាមវិន័យវិញមានវិខអពាតភិក្ខុសង្ឃក្នុងវត្តមិនទៅមើលត្រូវទោសមិនខ្វល់ខ្វាយមិនមើលរហូតដល់ព្រះអង្គសម្ដែងប្រពពោតិកតទេសថេរៈពេលលោកអពាតឈឺខ្ទុះបែកខ្ទុះហូរឈាមចេញពីខ្លួនភិក្ខុរត់ចោលអស់ព្រះអង្គទៅមើលដោយខ្លួនឯងជាមួយព្រះអានន្ទហ្នឹងចុងក្រោយភិក្ខុមកវិញព្រះអង្គសួរថាមនាលភិក្ខុទាំងឡាយចុះបើតថាគតនឹងមានអាពាធឈឺដូចជាភិក្ខុនេះអញ្ចឹងតើអ្នកទាំងឡាយរត់ចោលតថាគតអញ្ចឹងដែរហ៎រត់ចោលតថាគតអញ្ចឹងដែរទេព្រះអង្គហើយបើព្រះអង្គមានអាពាធអញ្ចឹងទូបង្គំមិនរត់ចោលទេបានព្រះអង្គថាសាធុចាប់ពីថ្ងៃនេះទៅបើអ្នកណាចង់បំរើតថាគតគឺបើមានភិក្ខុណាអាពាធអ្នកបំរើទៅភិក្ខុណាសាមណេរណាបំរើភិក្ខុអាពាធអ្នកនោះថាដូចជាបានបំរើតថាគតដែរណាពីព្រោះបានផ្គប់ចិត្តព្រះអង្គព្រះអង្គទុកអ្នកបួសទាំងឡាយជាកូនព្រះអង្គនឹងចឹងទតីល្អណាស់ព្រះសម្មាសម្ពុទ្ធនឹងមិនចាំបាច់ថាគេទៅបំរើព្រះអង្គទេគ្រាន់ថាអ្នកចេះស្រឡាញ់គ្នាទៅចេះថែគ្នាទៅចេះមើលគ្នាទៅឈ្មោះថាបានបំរើតថាគតហើយចឹងបំណងរបស់ព្រះអង្គនឹងចង់ឃើញកូនចៅរបស់ព្រះអង្គសត្វលោកទាំងអស់នឹងចេះសាមគ្គីគ្នាចេះជួយទុក្ខធរៈគ្នានឹងចឹងចុងក្រោយនឹងផ្ដាំចឹងថាយើងជាអ្នកមគ្គុទ្ទេសក៍ដឹកនាំពធទាំងអស់គ្នានឹងកុំមើលមុខគ្នាមិនត្រង់អីសម្របសម្រួលគ្នាទៅកុំបើកប៉ុស្តិ៍វិទ្យុនិយាយដើមគ្នានោះដាក់មេក្រូនិយាយដើមគ្នានោះវាបង្កើនតែទិន្នន័យអាក្រក់លទ្ធផលអាក្រក់មរតកអាក្រក់ទៅដល់អ្នកស្ដាប់ទៅដល់ពុទ្ធបរិស័ទទាំងឡាយចឹងយើងជាអ្នកចែកនៅចំណេះដឹងជាការអប់រំដល់ពុទ្ធបរិស័ទយើងត្រូវតែធ្វើជាអង្គគំរូតាំងពីមានន័យថាយើងចង់ឲ្យគេយ៉ាងម៉េចយើងធ្វើអញ្ចឹងសិនណាឧទាហរណ៍ថាចង់ឲ្យគេគោរពធម៌មួយហៅថាធម៌សាមគ្គីអញ្ចឹងយើងកុំបែកបាក់គ្នាកុំវាយប្រហារគ្នាមានរឿងអីយើងមានពេលជជែកគ្នាជំនុំគ្នាដោះស្រាយគ្នាទៅណាវាអាក្រក់ស្ដាប់ណាស់ជាងការរឿងយើងតែពីរអ្នកដែលនិយាយដើមគ្នាដាក់តាមវិទ្យុដាក់តាមមេក្រូអីអីអញ្ចឹងអារឿងគេមិនដឹងសោះធ្វើឲ្យគេដឹងវាជារឿងអាក្រក់ហើយកុំថានិយាយដើមគេហើយយើងទៅជាមនុស្សល្អអត់ល្អទេគេដឹងថាយើងមនុស្សអាក្រក់ហើយមនុស្សល្ងងទេដែលជឿយើងនោះក៏ប៉ុន្តែបើគំនិតគេអ្នកប្រាជ្ញគ្រាន់តែយើងនិយាយដើមមនុស្សម្នាក់គេចាត់ទុកថាយើងជាមនុស្សពាលបាត់ទៅហើយពីព្រោះបុគ្គលពាលមានការសម្លឹងទោសអ្នកដទៃជាកម្លាំងបុគ្គលជាបណ្ឌិតមានការមិនសម្លឹងទោសគេហើយមានការសម្របសម្រួលជាកម្លាំងរបស់បណ្ឌិតទាំងឡាយមិននិយាយអុចមិននិយាយឲ្យគេខឹងក្រោតឡើយ